ក្រែម iStar គឺជាប្រភេទក្រែមដែលបងប្អូនកំពុងផ្ទុះការគ្រប់គ្រងធ្វើឲ្យស្បែកមាត់របស់យើងទន់តែសំខាន់បំផុតណាអ្វីដែលខ្ញុំស្រឡាញ់ brand iStar គឺគុណភាពនឹងតែម្ដងសារនៅលើទីផ្សារពិតជាមានក្រែមច្រើនមែនតើយើងតែងតែគិតថាក្រែមមួយណាក៏យើងអាចប្រើបានដែរអ្វីដែលសំខាន់បំផុតណាបងប្អូនក្រែមគឺយើងប្រើជាប្រចាំថ្ងៃនឹងតែម្ដងបើសិនជាបងប្អូនរើសមិនបានត្រឹមត្រូវពេលដែលលាបជាប្រចាំថ្ងៃធ្វើឲ្យស្បែកមាត់របស់យើងតែហើយសំខាន់បំផុតណាអាចធ្វើឲ្យបបោមាត់យើងខ្មៅទីឆ្នេះហើយរូបមន្ត iStar ដែលខ្ញុំធានាជូនដល់បងប្អូនទាំងអស់គ្នាគឺជាប្រភេទរូបមន្តថ្មីដែលនាំចូលមកប្រទេសរបស់យើងតែក្នុងពេលឥឡូវផ្ទុះការគ្រប់គ្រងខ្លាំងដោយគុណភាពសំខាន់ណាស់ក្រែម iStar ពេលដែលយើងលាបនៅលើបបោមាត់របស់យើងធ្វើឲ្យបបោមាត់យើងទន់ហើយសំខាន់គឺជាប់ក្រែមបានល្អហើយបើសម្រាប់ពណ៌វិញគឺមានច្រើនពណ៌សម្រាប់ឲ្យជ្រើសរើសហើយបងប្អូនដឹងហើយថាស្រីស្រីយើងគឺសំខាន់ជាងគេបំផុតគឺក្រែមហ្នឹងហើយសារអត់ក្រែមគឺអត់បានហើយសំខាន់បំផុតណាគឺក្រែមគឺយើងប្រើប្រាស់ជាប្រចាំថ្ងៃតួនាទីក្រែមគឺជួយធ្វើឲ្យមុខយើងស្រស់បំព្រងហើយបើនិយាយអំពីពណ៌ក្រែមវិញសិតតែក្រែមពណ៌ពេញនិយមទាំងអស់សារ iStar គឺជា brand មួយដែលផ្ដោតទៅលើការ make up ដូចជាក្រែមដូចជា cushion អីផ្សេងផ្សេងបងប្អូនប្រើប្រាស់ជាប្រចាំថ្ងៃជាប្រភេទបងប្អូនសុភាពនារីរបស់យើងត្រូវការចាំបាច់ភាពស៊ីស៊ីនិងភាពស្រស់ស្អាតរបស់យើងលុះត្រាតែយើងចេះកែច្នៃហើយនឹងរើសផលិតផលដែលល្អពិតប្រាកដយកមកប្រើប្រាស់ចំណុចសំខាន់សំខាន់ទាំងនេះហើយដែលធ្វើឲ្យ brand iStar ផ្ទុះមកដល់សប្តាហ៍ថ្ងៃសារពណ៌ស្អាតនិងគុណភាពល្អផ្ដល់ទំនុកចិត្តនិងភាពស្រស់ស្អាតពីក្រែម iStar។